ានក្មួយខមមិនថាបេះអញ្ចឹងហើយស្អែកបានឲ្យហូបទៀតអត់ទេបេះអញ្ចឹងបានវាចេញច្រើនតាយ៉ាងយូរ10ថ្ងៃពេញហ្នឹងហ្មងរីកាច់តែមេឃមកធ្វើអោសហ្នឹងឯងភុយឯងបេះអញ្ចឹងបានវាចេញចៃមករហូតមហាត្រួយមហាខ្ចីញញហ្មងចៃខ្លាំងហ្មងហើយសូមបញ្ជាក់ថាយើងបេះអញ្ចឹងមួយអាទិត្យទៅពីរអាទិត្យគឺពេញនឹងទៀតហើយអញ្ចឹងយើងបានហូបរហូតមួយអាទិត្យចេញមកស្ញាទៀតហើយមុខម្ហូបនេះសាច់អាំងក៏ត្រូវសាច់ស្ងោរក៏ត្រូវបាទបេះត្រួយខ្ចីញាញ់បានមកធុងកតោខៀវបងហើយនៅច្រើនទៀតនោះអូខ្ចីដល់ហើយខ្ចីញាញ់បងសម្រាប់ស្អីក៏ត្រូវអ្នកសាច់គោអាំងបងប្អូនបេះដាក់ចានណាហើយសាច់គោយើងអាំងយើងដាក់ពីលើហើយម្ពងខ្ទឹមដាក់ពីលើហើយចាក់ទឹកត្រីកោះកុំពីលើបងប្អូនអើយលេខ1មើលកាយមើលនេះអាក្រោមពេញហ្នឹងពេញបងពេញបាទពេញតែហ្មងមើលខ្ចីយ៉ាងនេះលោកអូហើយនៅនេះទៀតនេះមកថតរំលងមើលនៅនេះបាទនេះទាំងម៉ែកមកយកមកឥឡូវខ្ញុំឲ្យមើលត្រួយមួយគឺវាធំពេកនេះមើលអត់ហើយបេះត្រួយគាត់ឲ្យបងប្អូនអូញ៉េះហ្មងបងប្អូនម្នាក់អូខ្ចីញាញ់នេះបញ្ជាក់ថាអាធំនេះក៏ខ្ចីដែរនេះអាខ្ញុំកាច់ផោះហ្មងឃើញនេះផោះហ្មងនេះនេះខ្ញុំទីសាច់មកអាំងធ្វើអញ្ចឹងឲ្យប្តីខ្ញុំហូបបាទនៅនេះក៏ខ្ចីញាញ់អស់យើងលាងទឹកថែមតែមិនលាងក៏អីដែរព្រោះនៅលើមើលដើមខ្ពស់ស្អីតែលាងទេដើម្បីអនាម័យណាបាទនេះអ្នកបេះបាទហើយអានេះយើងទុកធ្វើអោដុតទៀតទុកធ្វើអោដុតមែកកាត់ភ្លើងតែថាជើងសាបាយមកបងดูจราดมันแต่งนะจับกำหาบจับกำหาบแดงดูนะទៀបបាន13ដើមទេប្រាំងដាក់ទាំងហាចឹងរួយចោលរួយអូយបងអើយឆ្ងាញ់ខ្លាំងហ៎បងឆ្ងាញ់ខ្លាំងឆ្ងាញ់លេខ1ខ្លាំងខ្លាំងណាវ៉ាវតោះដាក់ទាំងហាងអញ្ចឹងបងប្អូន
តែចាំងទុកមួយជាប់ឯងរួចច្រើនណាngon nha bông ơiទឹកមកអសិនឆ្ងាញ់ពេកតើទេอ
ថ្ងៃខ្ញុំគាត់គាត់បាយមុនខ្ញុំមិញពេលខ្ញុំគាត់អត់ឃ្លានកំពុងតែដាំដំណាំបាយដល់ដើមគេប្រាដល់ខ្លួនឯងសុទ្ធដើមធំបដូរទេប្រាំងបាន13ដើមខ្ញុំដើមដល់ល្មមខ្ញុំដើមមកខ្លួនត្រឹមដើមពីសោះត្រឹមដើមណាពីសោះបួនដើមរួយច្រើនខែភ្លៀងចឹងបើធម្មតានេះវាណានេះរួយច្រើនណាម៉ោង3កន្លះហើយបងប្អូនមកតែមកតែមួយអត់ទាន់មួយកាត់ទេល្ងាចតន់បែកញើសអញ្ចឹងមកស្រួលមកហើយមកយកតន់ដាំក្តៅបាត់បានហូបបាយពេលថ្ងៃពេលចង្ហេវហើយយកភ័យដោយសារយើងខ្ជុំយើងមានច្រើនណាអត់ប្រកាន់ខ្ជុំហើយស្វាមនឹងការរស់នៅសុខស្រេបបាទមករយៈនេះខ្ញុំនៅស្រេបបងប្អូនខ្ញុំនៅប្រសិទ្ធខ្ញុំរកតំណាំខ្ញុំដាំបានច្រើនដាំបាត់ទៅសក់បាញ់ដៃគូឃ្លោកអណងប្រឡាយបៃហើយខ្ញុំត្រូវទៅវៀតណាមស្អែកបងប្អូនទៅពេលអញ្ចឹងខ្ញុំយកទៅដាំកាកាបងស្រីញ៉ាំមកពីប្រទេសបារាំងហើយនឹងគ្រាប់ទៅសក់អីហំគាត់ឲ្យខ្ញុំអត់បានដាំដុះខ្ញុំសក់ពេញមកពីហ្នឹងមកទៅវិញទៅណោទៅនឹងចាក់វិញពួកខ្ញុំទៅវៀតណាមអញ្ចឹងខ្ញុំផ្លាច់នៅផ្ទះថៃអត់ដល់វាងាប់ហ្នឹងបងប្អូនអញ្ចឹងចាំខ្ញុំមកពីវៀតណាមបានខ្ញុំចាប់ដាំបដូរគ្រាប់ខ្ញុំទៅហូមហ្នឹងហើយប៉ាសែនមកប្រហែលតិចបងគាត់ពេញប៉ោះគ្រាប់ផ្កាគ្រាប់ទៅសក់ទៅបងឯងខូនហ្នឹងអស់ហើយចាំធ្វើផ្ទះដៃរួចធ្វើផ្ទះរួចហើយដាក់ទូទៅគាត់តូនមួយចាគាត់ខាត់សេទឹកសាច់ឯងនៅខ្ទមស្រែកំពុងតាសរេធ្វើតែដៃបងប្អូនចាប់ហ្នឹងតាខ្ញុំធ្វើតែខ្ពស់69ខ្ពស់ពីដី3ម៉ែត្រកម្ពស់ពីដី3ម៉ែត្រពីទឹកទៅណូតវិញនិយាយទៅឥឡូវខ្ញុំពីរនាក់នៅណេះច្រើនជាងនៅអ៊ូមិនតាបងមិននឹងដីចឹងទូបែកអូមកថ្នល់បំផុតហ្នឹងមិនទៅនឹងដីឥឡូវអត់បន្តានបានមើលចិត្តមើលឆ្ងាយអត់អីមកទៅណានេះគឺមើលបន្តាមុនគេតែចឹងស្ទះការងារ YouTube ទាំងអស់មើលឃើញមួយចិត្តព្រាលតែមើលចាប់ពី2ម៉ែត្រទៅលេងអី3ម៉ែត្រទៅលេងអីធម្មតាយកបើកឡានបានធម្មតាយកទៅធម្មតាដែរហ្វាយក៏ធ្វើអីបងបានដែរ
ទឹកចង់ឲ្យទឹកពីងនេះទឹកដៅណាដល់សោកឡើងវិញហើយមកពីងហើយអូនេះកាងារជឿមុនមកកង់ទៅមកចឹងជំរាបលាបងប្អូនសុខសប្បាយទាំងអស់គ្នា